ោះតែរឿងលុយ2ម៉ឺនរៀលសោះធ្វើឲ្យជនជាតិចិនម្នាក់ដកកំភ្លើងដេញបាញ់អ្នករត់ម៉ូតូកង់3ព័ត៌មាននេះឧបត្ថម្ភដោយសិប្បកម្មសាប៊ូសិទ្ធីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរខ្មាំងកំភ្លើងជនជាតិបរទេសម្នាក់បានដកកំភ្លើងបាញ់ប្រហារមួយគ្រាប់ទៅលើអ្នករត់ម៉ូតូកង់3ម្នាក់សំណាងល្អមិនត្រូវបង្កមកការភ្ញាក់ផ្អើលដល់សមត្ថកិច្ចចុះឃាត់ខ្លួនបានមនុស្សប្រុសស្រីចំនួន4នាក់ជាបន្តបន្ទាប់កាលពីវេលាម៉ោង10យប់ថ្ងៃទី19ខែមេសាឆ្នាំ2022នៅចំណុចមុខការ៉ាស់រថយន្តមួយកន្លែងតាមបណ្ដោយផ្លូវលេខ283ស្ថិតក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញតាមការរៀបរាប់ពីជនរងគ្រោះបានប្រាប់ឲ្យដឹងថាមុនកើតហេតុរូបគេបានដឹកភ្ញៀវប្រុសស្រីចំនួន3នាក់ចេញពីកន្លែងកើតហេតុខាងលើដោយភ្ញៀវបានប្រាប់ថាដឹកទៅផ្សារអូរុស័យរួចក៏ដឹកទៅបន្តផ្សារដេប៉ូហើយបានទៅម្ដុំក្រាំងធ្នង់បន្តទៀតដោយបានប្រាប់ភ្ញៀវថាតម្លៃ60000រៀលដឹកទៅនឹងមកហើយចាំយូរលុះដឹកភ្ញៀវមកដល់ចំណុចកើតហេតុវិញភ្ញៀវឲ្យតែ40000រៀលតែអ្នករត់ម៉ូតូកង់3សុំថែម20000រៀលទៀតដោយប្រាប់ភ្ញៀវថាដឹកទៅច្រើនកន្លែងនឹងចាំយូរតែភ្ញៀវមិនព្រមឲ្យតែ40000រៀលប៉ុណ្ណោះស្រាប់តែលេចមុខខ្មាំងកំភ្លើងជាបរោះជនជាតិបរទេសម្នាក់បានស្រែកប្រាប់ឲ្យតែ40000រៀលនឹងបានហើយតែអ្នករត់ម៉ូតូកង់3មិនសុខចិត្តក៏មានការទាស់សម្ដីគ្នាបន្តិចបន្តួចស្រាប់តែខ្មាំងកំភ្លើងបំរុងបើករថយន្តដេញបុកនិងបង្កហិង្សាធ្វើឲ្យបរោះជាអ្នករត់ម៉ូតូកង់3បានបើកកង់3ចេញពីកន្លែងកើតហេតុរួចក៏បានហៅគ្នាមកកន្លែងកើតហេតុវិញស្រាប់តែខ្មាំងកំភ្លើងរូបនោះបានដកកំភ្លើងបាញ់ប្រហារទៅលើអ្នករត់ម៉ូតូកង់3មួយគ្រាប់តែសំណាងល្អមិនត្រូវរួចខ្មាំងកំភ្លើងក៏ផ្លោះរបងចូលទៅការ៉ាស់រថយន្តនោះបាត់ដោយបន្សល់ទុកនៅស្រោមកំភ្លើងនៅនឹងកន្លែងកើតហេតុទើបបង្កឲ្យមានការភ្ញាក់ផ្អើលដល់កម្លាំងសមត្ថកិច្ចខណ្ឌទួលគោកចុះមកអន្តរាគមន៍និងធ្វើការឃាត់ខ្លួនស្ត្រីជនជាតិខ្មែរម្នាក់យកទៅសួរនាំនិងធ្វើការស្រាវជ្រាវឃាត់ខ្លួនបរិសុទ្ធជនជាតិបរទេសចំនួន3នាក់បន្ថែមទៀតជាបន្តបន្ទាប់រួចបញ្ជូនទៅប៉ុស្តិ៍នគរបាលរដ្ឋបាលបង្កក់ទី1ដើម្បីធ្វើការសួរនាំនិងចាត់ការទៅតាមនីតិវិធីច្បាប់ ISP Get Connected